បាទសូមជម្រាបសួរបងប្អូនទាំងគ្នាជួបគ្នានៅវីដេអូមួយទៀតពីខ្មែរ Knowledge ថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាអំពីរបៀបនៃការដំឡើងកម្មវិធី AutoCAD នៅលើ Mac Pro ហើយអូខេយើងដំឡើងចេញពីកាកទំព័រវាតែម្ដងដោយអត់ចាំបាច់ចុចក្រិចទេនេះវាជាវិធីងាយស្រួលមួយដែរសម្រាប់បងប្អូនទាំងគ្នាដោយវីដេអូមុននេះខ្ញុំបង្ហាញបងប្អូនទាំងគ្នាគឺខ្ញុំធ្លាប់បង្ហាញពីរបៀបនៃការដំឡើងកម្មវិធី AutoCAD ជាមួយនឹងពពុះWindows System Windows ហើយថ្ងៃគឺយើងនឹងដំឡើងលើ OS តែម្ដងបងប្អូនចូលទៅកាន់ Google ហើយ search រកពាក្យថា Autodesk មកអូខេបាទពេលយើងចុចលើ Autodesk គឺយើងនឹងឃើញគេហទំព័រមួយនេះតោះមកដូចជាអ្វីដែលខ្ញុំបង្ហាញបងប្អូននៅលើវីដេអូមួយចំនួនដែរនៅនេះបងប្អូនចុចលើ menu ជា download តទៅទៀតបងប្អូនយកពាក្យថា free student software នៅក្នុងករណីនេះគឺយើងចុចទៅលើ AutoCAD ហើយសម្រាប់បងប្អូនដែលអត់ទាន់មាន account របស់ Autodesk សម្រាប់ជាលក្ខណៈ free student software បងប្អូនបង្កើតមកកន្លែងនេះមាន create ហើយកន្លែងគឺ sign out យើងទៅអត់ទាន់មានទេយើង create មកប៉ុន្តែខ្ញុំមានហើយខ្ញុំអាចចុច sign out អូខេតកន្លែងនេះខ្ញុំពេញ email របស់ខ្ញុំបាទបាទនេះអត់បញ្ហានៅកន្លែងនេះបងប្អូនធ្វើការវាបញ្ចូលនៅpassword របស់ account Autodesk ដោយសារខ្ញុំបង្កើតវាហើយអញ្ចឹងខ្ញុំវាយបញ្ចូលតែម្ដងនេះគឺវាឲ្យយើង connect ជាមួយទូរស័ព្ទហើយទូរស័ព្ទដែលយើងប្រើអូខេចូលជំហានបន្តមកតទៅទៀតវានឹងផ្ញើលេខកូដចូលទៅកាន់ទូរស័ព្ទហើយយើងបានចូល account បងប្អូនរងចាំវាបន្តិចបាននៅទីនេះខ្ញុំមិនដឹងថាតើវាកើតជាមួយនឹងលេខមួយណាវាអាចលេខទូរស័ព្ទពាក្យខ្លះវាផ្ញើយឺតពេកបាទទៅប្រព័ន្ធ smart គឺវាពិបាកក្នុងការដំណើរការផ្ញើកូដមកបាទយើងធ្វើការរងចាំវាសិននៅទីនេះបើសិនជាយើងអត់បញ្ចូលកូដទេកន្លែងនេះគឺវាអត់ឲ្យអញ្ចឹងខ្ញុំអាច back ទៅក្រោយវិញបាទខ្ញុំរើមើល USMS អានេះគឺយើងរើសមកថា Cambodia វិញអានេះបើសិនជាបងប្អូនបង្កើតហើយគឺអត់បញ្ហាទេប៉ុន្តែបើសិនជាអូខេបងប្អូនទៅបង្កើតយូរហើយគឺវាទាមទារឲ្យយើងបញ្ចូលអក្សរថ្មីអញ្ចឹងខ្ញុំចាំមើលតើវាផ្ញើលេខកូដមកអញ្ចឹងវាផ្ញើលេខកូដមកទូរស័ព្ទខ្ញុំនឹងវាយបញ្ចូលអានេះដោយសារ account របស់ខ្ញុំបង្កើតហើយរាល់ពេលដែលយើង log ចូល device ណាមួយគឺវានឹងផ្ញើលេខកូដឲ្យយើងលេខកូដនេះគឺ79 089 2អូខេ enter ដាក់តបមកនេះអានេះខ្ញុំធ្លាប់បង្ហាញអានេះគឺសម្រាប់ Mac បើសិនជាយើង Windows ប៉ុន្តែខ្ញុំយក AutoCAD For MAC តោះមកយើងរើស System ខ្ញុំសូមបញ្ជាក់បងដែរថា AutoCAD នៅលើគេហទំព័រនេះវា version វាចាប់ពី2017ដល់2020 2020វាទៅដាក់ឲ្យប្រើប្រាស់ប្រហែលជាកន្លះខែអត់ដល់ខ្ញុំយកដាក់ហើយខ្ញុំយក English តើយើងធ្វើការបងប្អូនមើលកន្លែងនេះសំខាន់ serial key product key អញ្ចឹងកន្លែងនេះគឺពេលដែលវាទាមទារបងប្អូនធ្វើការ copy វាតមកទៀតយើងធ្វើម៉េចយើងចុចពាក្យថា browser download
អានេះគឺទំហំរបស់វាគឺ673 MB បងប្អូនធ្វើការនឹងចាំវា download រហូតដល់រួចរាល់នៅនេះគឺខ្ញុំមានបង្ហាញនៅមេរៀនមួយចំនួនដែលតេតឹងទៅនឹងកម្មវិធី AutoCAD អញ្ចឹងបងប្អូនមានពេលឬក៏យើងចង់រៀនបងប្អូនអាច search នៅទីនេះដើម្បីរៀនមេរៀនជាច្រើនពីខ្មែរ Knowledge អូខេអានេះគឺវាដោយសារវាត្រូវការរយៈពេល download ហើយ download ហើយយើងត្រូវតម្លើងវាបងប្អូនធ្វើការចាំវាបន្តិចសិនចំពោះសំណួរជួបបាល់ផ្សេងបងប្អូនអាចចូល comment នៅទីនេះអូខេខ្ញុំព្យាយាមក្នុងការឆ្លើយជូនអញ្ចឹងខ្ញុំនឹងមិនរៀបរាប់ពីរបៀបនៃការតម្លើងទេក៏ខ្ញុំ download ដោយសារវីដេអូនេះមាន Visual Scope កាត់តវាយូរអញ្ចឹងពេលបងប្អូនតម្លើងរួចហើយ download រួចហើយបងប្អូនចុចតម្លើងហើយបើវា organic license បងប្អូនមកយក serial number 10 key នាទីនេះអូខេអានេះវានៃនាំប្រើមិនខ្លះអរគុណបងប្អូនទាំងគ្នាដែលបានតាមដានទស្សនានៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយពីខ្មែរ Knowledge